សួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមជម្រាបសួរទៅដល់បុគ្គលម្នាក់ដែលឈ្មោះថាគុជកើនដែលមានអត្តលេខ K72នៅក្នុងក្រុមហ៊ុន K01 Estate Holding បើសិនជាអាចសូមមេត្តាអត្តលេខ K72ជួយយកទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនមកវិញផងបូករួមទាំងទ្រព្យសម្បត្តិដែរ មាននៅក្នុងដៃដូចជាប្រវត្តិរូបរបស់ដៃគូសហការរកស៊ីខ្ញុំមិនដឹងថាលោកបានយកដើមទុនពីក្រុមហ៊ុនទៅបានខ្ចីដើមទុនពីក្រុមហ៊ុនទៅហើយបូករួមទាំងដើមទុនដៃគូសហការរកស៊ីនៅក្នុងដៃរបស់លោកប្រហែលជាចូលចិត្ត10នាក់មិនដឹងថាលោកព្យាយាមស៊ីដាច់ ដើមទុនរបស់ខ្ញុំឬក៏លោកមានបំណងអីឲ្យច្បាស់លាស់ឥឡូវនេះព្យាយាមក្រុមហ៊ុនបានព្យាយាមតាក់ទងទៅជាច្រើនដងតែមិនព្រមយកទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនដើមទុនរបស់ក្រុមហ៊ុនយកចូលមកសងវិញសោះដូច្នេះខ្ញុំធ្វើសេចក្តីប្រកាសស្វែងរកឈ្មោះគុជកើនអត្តលេខ ដូចជាជ្រុលពេកហើយហើយក៏អាចយុទ្ធធម៌សម្រាប់ខ្ញុំដែរអតិតតងដើមទុនរបស់ខ្ញុំបើសិនជាលោកមិនមានបំណងបោកប្រាស់របស់ក្រុមហ៊ុនទេខ្ញុំសង្ឃឹមថាបងគុជកើនអត្តលេខ K72គួរតែណាយកដើមទុនចូលក្រុមហ៊ុនសរុបទៅវាច្រើនដែរបាទ10នាក់នៅក្នុងដៃទៀតហើយក្នុងម្នាក់ម្នាក់មិនក្រោមពី3-4រយដុល្លារនោះទេអញ្ចឹង ស្របតបវារាប់ពាន់ដុល្លារដែរហើយដូចជាទ្រព្យសម្បត្តិតខ្លួនដូចជាកាតដូចជាអីអីគឺអត់វិលចូលក្នុងក្រុមហ៊ុនវិញទេអញ្ចឹងនេះខ្ញុំគាត់តែជាការសនំពររបស់ខ្ញុំតែប៉ុណ្ណោះបាទវាអាចយុទ្ធធម៌សម្រាប់ក្រុមហ៊ុនខ្ញុំដែលក្រុមហ៊ុនខ្ញុំខំចំណាយដើមទុនឲ្យខ្ចីទៅរកស៊ីហើយប៉ុន្តែអត់មានការចូលខ្លួនមកក្រុមហ៊ុនរបស់ខ្ញុំវិញសោះ វាអាចយុទ្ធធម៌សម្រាប់ខ្ញុំមែនតើដូច្នេះខ្ញុំសូមឲ្យលោកគុជកើនមកជួយបើកទូរស័ព្ទហើយជួយយកទ្រព្យសម្បត្តិដែលយកចេញពីក្រុមហ៊ុននឹងទៅហើយយកតាមទុនចូលក្រុមហ៊ុនវិញឲ្យខ្ញុំផងពីព្រោះច្រើនណាស់ដែលខ្ញុំមិនអាចលើកលែងបានទេសូមដល់បងប្អូនអរគុណជួយសៀវព័ត៌មាននេះឡើងផងមកអរគុណច្រើនសួស្តីបងប្អូនអរគុណហើយក៏សូមជម្រាបសួរទៅដល់ បុគ្គលម្នាក់ដែលឈ្មោះថាគុជកើនដែលមានអត្តលេខ K72 នៅក្នុងក្រុមហ៊ុន K01 Estate Holding បើសិនជាអាចសូមមេត្តាអត្តលេខ K72 ជួយយកទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនមកវិញផងបូករួមទាំងទ្រព្យសម្បត្តិដែរមាននៅក្នុងដៃដូចជាប្រវត្តិរូបរបស់ ដៃគូសហការរកស៊ីខ្ញុំមិនដឹងថាលោកបានយកដើមទុនពីក្រុមហ៊ុនទៅបានខ្ចីដើមទុនពីក្រុមហ៊ុនទៅបូករួមទាំងដើមទុនដៃគូសហការរកស៊ីនៅក្នុងដៃរបស់លោកប្រហែលជាចូលចិត្ត10នាក់មិនដឹងថាលោកព្យាយាមស៊ីដាច់ដើមទុនរបស់ខ្ញុំឬក៏លោកមានបំណងអីឲ្យច្បាស់លាស់ ឥឡូវនេះព្យាយាមក្រុមហ៊ុនបានព្យាយាមតាក់ទងទៅជាច្រើនដងតែមិនព្រមយកទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនដើមទុនរបស់ក្រុមហ៊ុនយកចូលមកសងវិញសោះដូច្នេះខ្ញុំធ្វើសេចក្តីប្រកាសស្វែងរកឈ្មោះគុជកើនអត្តលេខ K72ដូចជាជ្រុលពេកហើយហើយក៏អាចយុទ្ធធម៌សម្រាប់ខ្ញុំដែរអតិតតងដើមទុនរបស់ខ្ញុំបើសិនជាលោក មិនមានបំណងបោកប្រាស់របស់ក្រុមហ៊ុនទេខ្ញុំសង្ឃឹមថាបងគុជកើនអត្តលេខ K72 គួរតែណាយកដើមទុនចូលក្រុមហ៊ុនសរុបទៅវាច្រើនដែរបាទ 10នាក់នៅក្នុងដៃទៀតហើយក្នុងម្នាក់ម្នាក់មិនក្រោមពី 3-4 រយដុល្លារនោះទេអញ្ចឹងស្របតបវារាប់ពាន់ដុល្លារដែរហើយដូចជាទ្រព្យសម្បត្តិតខ្លួនដូចជាកាតដូចជាអីអីគឺអត់វិលចូលក្នុងក្រុមហ៊ុនវិញទេ អញ្ចឹងនេះខ្ញុំគាត់តែជាការសនំពររបស់ខ្ញុំតែប៉ុណ្ណោះបាទវាអាចយុទ្ធធម៌សម្រាប់ក្រុមហ៊ុនខ្ញុំដែលក្រុមហ៊ុនខ្ញុំខំចំណាយដើមទុនឲ្យខ្ចីទៅរកស៊ីហើយប៉ុន្តែអត់មាន
ខ្ញុំសូមអរគុណដល់ក្រុមហ៊ុនខេសុនមួយរីស្តាវាអាចយុទ្ធធម៌សម្រាប់ខ្ញុំមែនតើដូច្នេះខ្ញុំសូមឲ្យលោកគុកកើនបើជួយបើកទូរស័ព្ទឲ្យជួយយកទ្រព្យសម្បត្តិដែលយកចេញពីក្រុមហ៊ុននឹងទៅហើយយកតាមទុនចូលក្រុមហ៊ុនវិញឲ្យខ្ញុំផងពីព្រោះច្រើនណាស់ដែលខ្ញុំមិនអាចលើកលែងបានទេសូមដល់បងប្អូនអរគុណជួយសៀវព័ត៌មាននេះឡើងផងមកអរគុណច្រើន